ុំទុកចិត្តបរទេសកុំទុកចិត្តអភិនេយ៍កុំទុកចិត្តបរទេសអ្វីហៅបរទេសគឺអ្នកដែលមានជាតិប្រទេសក្រៅពីយើងយើងចំណាយទៅហៅជនបរទេសដែរមនុស្សនឹងកុំអាចទុកចិត្តទីព្រោះគេមានជាតិមានរបៀបមានបែបបទប្រពៃណីគេមកខុសពីយើងហើយម្ល៉េះហើយយើងទៅទុកចិត្តគេហួសពេកមិនមែនមិនឲ្យខ្សែគប់មិនឲ្យយកជំនិតទេឲ្យយកចុះប៉ុន្តែកុំអត់អស់ពីចិត្តទេដូចគេហៅថាកុំស្លាប់ជំនិតទៅទេបានគេដឹកថាកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេយ៍យ៉ាងម៉េចអភិនេយ៍គេសរសេរអភិនេយ៍សកម្មៈប៉ុន្តែគេបដិសេធមកចោលអភិនេយ៍សកម្មៈនេះគឺអ្នកមកអ្នកបួសនឹងកុំអាចទុកចិត្តថាបិទតបួសបិទតលោកបួសហើយក៏សន្តមៈចិត្តមិនមែនទេគឺថាមុខបោកប្រសាទខ្លួនឯងណាមុខហើយធ្វើជាអ្នកមិនទឹកមិនត្រង់ក៏មានដែរអញ្ចឹងហើយហៅថាកុំទុកចិត្តអត់ពីនេះអត់ពីនេះគឺអ្នកបួសទុកបោកទុកសៃទុកលោកឡានក៏ដោយតែថាជាអ្នកបួសបួសសាសនាណាក៏ដោយកុំអាចទុកចិត្តទេមិនមែនសុខតែស្ទន់តាំងទេមកច្បាប់នឹងមានលក្ខណៈគេចឹងមែននេះហៅថាកុំទុកចិត្តអត់ពីនេះចុះកុំទុកចិត្តអត់ពីក្រៃនឹងយ៉ាងម៉េចអភិប្រាយៈជាពាក្យសំស្ក្រឹតបាលីហៅអភិប្រាយៈសំស្ក្រឹតហៅអភិប្រាយប្រែមកដូចគ្នាស្ដៀងនឹងអធិប្បាយពាក្យនេះប្រែថាសេចក្តីប្រាថ្នាប្រែថាបំណងប្រែថាការរីរាប់សេចក្តីដល់ពុទ្ធស្ដាដោយសព្វគ្រប់ឧបមាថាដូចជាមនុស្សម្នាក់គេជាអ្នកប្រាជ្ញគេជាអ្នកចេះដឹងលាយលុបនិថាវហោឡាហេវចេះថាអធិប្បាយពីនេះពីនោះស្អេកស្អាតទៅហើយមនុស្សដែលមិនគិតចេះតែជឿថាអីជឿថាអីជឿប៉ុន្តែវហោឡាហេតុពេកទៅវាហួសហេតុអានេះកុំអាចជឿទេកុំទុកចិត្តថាសុទ្ធតែមិនមែនទេខ្លួនខាខុសទេអានោះយល់ទេអានេះហៅថាកុំទុកចិត្តអភិប្រាយប្រើទុំលែងពោះរំពឹងឲ្យឆ្ងាយប្រើទុំលែងពោះប្រៀបដូចទៀកនេះជាទៀកប្រៀបដូចសត្វវាទុំនឹងត្រនំយើងគេទុកត្រនំទុកដែលវាទុំនឹងដូចយើងអង្គុយដូចបង្គុយរបស់យើងបានសេចក្តីថាតាមណាបើគេអញ្ជើញយើងទៅជាភ្ញៀវអ្វីមួយក្នុងកាលណាមួយហើយគេមិនកំណត់កន្លែងដូចជាសម័យយើងសពថ្ងៃមានកៅអីមានអាសនៈអញ្ចឹងគេបិទស្លាកនឹងលោកនេះលោកនោះតែគេចង់គេមើលស្លាកមើលឆ្នោតហើយដូចឲ្យលោកគ្រាបគេអង្គុយចង់កន្លែងរបស់គេអានេះវាទៀងទាត់ទៅហើយចុះបើមកមិនដឹងចិត្តកន្លែងណាគេប្រមាទខ្មែរយើងបង្កៀនមានការវល់អីមានគលការកូនអីក៏ដោយមានកៅអីអូអីគឺលើកទីលើកកម្រាលអញ្ចឹងឯងផ្លែឡើងទៅដល់កន្លែងស្ពុះទៅណាអានេះលោកប្រាំកុំឲ្យអញ្ចឹងឲ្យគួយកន្លែងទៀតសិនកុំអាចទៅលេងអាពុកមុនកុំឲ្យយើងទៅគួយស្ពុះអញ្ចឹងនោះមានអស់លោកមានយុគមានស័ក្តិធំជាងយើងទៅដល់អ្នកចាក់ការភ្ញៀវគេប្រាប់នេះនេះសំលោកជើងមកខាងនេះអ្នកនេះទុកជួយអស់លោកគេប្រថាយឲ្យតែអាពុះមកទៀតអានេះថោកមិនត្រូវទៅរកអាកន្លែងពុះមុនទេតែអង្គុយស្ងាត់ប្រសិនអញ្ចឹងចាំឲ្យគេអ្នករៀបចំគេមក
យីចាំមិនអញ្ជើញមកដល់នេះមកនេះវិញនេះមកខាងនេះតើបានសំរុំអញ្ជើញមកអញ្ជើញមកហើយបាត់ទុកចិត្តព្រមយកទៅទេបាទនឹងខ្ញុំនៅតែនឹងណាថាទេទេមិនព្រមទេសំអញ្ជើញមកខាងនេះអានេះមានចម្លែកយល់ហើយបាទគឺថាតាមណាចូលទៅកាន់ទីប្រជុំខំអាលស្រោតទៅរកកន្លែងផ្នែកខ្ពស់មុនទុកឲ្យគេរៀបចំជាក្រោយសិនបើថាយើងវាល្មមហើយមិនមានគេធំជាងយើងនោះអានោះធំយើងប៉ុណ្ណឹងទៅចឹងតែចឹងមកគេឃើញថាយើងជាអ្នកមុខនឹងមាត់គួរតឡើងទៅលើអានោះប្រែគេរៀបទៀតទៅយើងមិនមានតម្លៃខំឲ្យគេទៅបង្ដែងទៀងទៀអាខ្ពស់មករត់ទៀតនេះអានេះល្អទេអានេះជាច្បាប់វាចូលក្នុងសុខជីវធម៌វាចូលក្នុងប្រពៃណីរបស់ជាតិរបស់ប្រទេសគាត់តែមានមិនគេចឹងតាំងមានទំនៀមមួយទៀតថាម៉េចចុះថាថ្មរនឹកអ្នកគូនឹងអាហ្នឹងស៊ីបាយនឹងសំលឹងភ្លើងជាមអ្នកចេះរមៀនពាន់ទីធ្វើអាម៉េចចំណេះច្បាស់ដល់ប្រឡងកាលណាគេធំផងឯងងាយងើកាលណាគេចេះផងឯងងាយងើកាលណាគេធំលើឯងក្អេងក្អូនក្អេងក្អូនអានេះពាក្យប្រវត្តិដែរសិបាយនឹងពន្លឺភ្លើងទៀននេះទៅពន្លឺក៏បានអានេះមកខ្លងខ្លងឧបមាដូចយើងក្រយើងមានចំណេះវិជ្ជាតិចគ្មានបំស័កអីប៉ុណ្ណាអានេះគឺຕົកលោជាយើងស៊ីបាយនឹងពលិភ្លើងទៀនវាមិនមែនភ្លឺតែចាក់ចែងទេគឺថាវាភ្លឹមផ្លែភ្លឹមផ្លែគាត់ក៏មិនឲ្យតែមិនឃើញអីប៉ុណ្ណាអានេះគឺព្រាបចឹងនោះយើងត្រូវតែຕົកលោជាស៊ីបាយនឹងពលិភ្លើងទៀនចាំមកការចេះរបៀបពន្ធធွာតាមណាគេរៀនអង្គមរបៀបគេមិនដែលសូត្រលឺទេគេចិត្តតែខ្សត់ព័ន្ធធွာនឹងប្រែថាចောင်းអនបានសេចក្តីទៅថាគេត្រូវខ្សត់គេមិនត្រូវសោតឲ្យមនុស្សលឺចាំអីទៅវាសាបរបៀងគេហ្នឹងជាចាស់ចំណេះដឹងដោយប្រឡងតើមកគេធំផងអាចគេចេះផងឯងវិញគឺថាចំណេះវិជ្ជាតែមិនត្រង់ពីសោតឬយើងសម័យថាមិនត្រង់ប្រឡងមើលមិនត្រង់ច្បាស់ថាជាមែនឬប្រមែនទេដែលចောင်းលោកអ្នករៀនមេខ្មាងយើងខូនចៅសពថ្ងៃរៀនហើយដល់ឆ្នាំដល់ឆ្នាំគេប្រឡងចុះហេតុអីក៏ចាំមានប្រឡងគេពិសោធន៍ដើម្បីឲ្យដឹងថាតាំងតែរៀននោះរៀនតោះតាំងតែខ្ញុំរៀនចន្លោះព្រោះរៀនថាវាចាំទេវាយល់ទេចេះហើយវានៅបានជាខែមានការប្រឡងការពិសោធន៍នេះថាមិនត្រង់បានពិសោធន៍ទេទុកថាជាគ្រប់គ្រាន់មិនត្រង់បានទេបានថាចំណេះហ្នឹងត្រូវដឹងដល់ប្រឡងតាមណាមកចេះផងឯងវាវិញហើយគឺថាយើងចេះស្អីអស់លោកណាក៏ដោយអាត្មាក៏ដោយចេះអីស្អីក៏បើហើយដល់មានគេចេះលើឯងឯងនៅវិញហើយមិនហ៊ានមកចាំចាំពីព្រោះខ្លាចគេតែចាំឃើញតែគេវាជ្រៅជ្រះណាស់ឯងមកខោយជាងគេវិញតាមមកគេធំលើឯងស្អីបូនគឺថាគេដើមឯងនឹងស្អាតបើណាស់ស្រាប់តែធំមកដល់ខាងនេះគេបូនគេបូនអានឹងវាចូលក្នុងបាត់ប្រាទុំលែងពុះកំពឹងឲ្យឆ្ងាយអានឹងបានអធិប្បាយទៅចេញក្នុងកំងតែអាថាកថាទៅទៀតទៅវាចឹង
ស្ដាប់ពាក្យបរិយាយបណ្ដំមេជីស្អីមេជីមេជីគឺមេបាគឺមេដាបីដាចាស់ព្រះធាចាដែលគ្រូបាអាចារ្យដែលយើងត្រូវគោរពត្រូវចិត្តចាំទីលោកស្ដាប់អវាទលោកអានេះគេហៅមេជីពាក្យថាជីនោះមនុស្សចាស់តាំងសិលអ្នកបួសនេះគេហៅថាមេនេះគេហៅថាជីព្រោះអ្នកណាដែលគេធ្វើជាអ្នកគ្រប់គ្រងលើពួកជីនេះគេហៅមេជីព្រោះថាក្នុងគ្រួសារមានម៉ែមេដាបីតាយាយតាចាស់ទុំអញ្ចឹងគេទុកថាជាមេជីស្ដាប់ពាក្យបរិយាយបណ្ដាំមេជីថាកុំឲ្យបាក់មុំពាក្យប្រាក់ពាក្យបដៅរបស់អ្នកគ្រប់គ្រងយើងត្រូវតែយើងស្ដាប់នោះអ្នកដែលបានគ្នាមកប៉ុណ្ណឹងវាសិតតែមាននៃគេគ្រប់បាត់ទៅហើយបាទនឹងហ្នឹងគឺថាបុរាណយើងពីដើមគេចេះអញ្ចឹង